ជំរាបសួរសួស្តីទាំងអស់គ្នានេះគឺជាវីដេអូដែលយើងធ្វើដំណើរចេញពីភ្នំពេញទៅខេត្តសៀមរាបដើម្បីធ្វើរឿងមួយនេះ មកថាតែមួយថ្ងៃតែបាច់អីវ៉ាន់ឥឡូវយើងអត់ដឹងដល់ណាខ្ញុំវែងវែងដល់ឥឡូវឈប់ជុំហូមសិនដល់ណាដល់ មកផ្ទះមែនតើចុះរបស់ផ្ទះមែនតើសំដី ក្នុងមួយចាន50000នេះមិនអ្នកធ្វើ ថ្ងៃគេទៅផល តែប៉ិតឥឡូវហ្នឹងខ្ញុំអត់ដឹងថាខ្ញុំនៅណាហើយខ្ញុំក៏ដឹងថាខ្ញុំញ៉ាំបាយហើយហ្វាហ្នឹងខ្ញុំគួរធ្វើអីដែរខ្ញុំអត់ដឹងថាខ្ញុំធ្វើអីនេះ កន្លែងនេះអ៊ីរត់ឃើញពូប្រាំងគូពេកក៏ឆ្លរបស់ពោះលេង អូស្អីឡើយយើងមកទិញគេទិញទេ ទិញបន្លែ ទិញបន្លែ បន្លែភាពសាឡាត់ ខ្ញុំអត់ដឹងទេខ្ញុំមកតាមខ្ញុំមកតាមនេះតាមអាអូននេះខ្ញុំអត់ដឹងទេអឺអរគុណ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 ម្ចាស់ផ្ទះនេះក៏ឥឡូវអរគុណម្ចាស់ផ្ទះដែលឲ្យកន្លែងដែលខ្ញុំស្នាក់នៅហេយើងយើងយើងត្រូវអរគុណម្ចាស់ផ្ទះយល់យើងត្រូវអរគុណម្ចាស់ផ្ទះត្រូវអរគុណអ៊ីមួយទៀតមិនត្រូវឥឡូវ យករបស់អ្នកតែ អឺបេសកកម្មយើងយើងត្រូវដើររមរាប់បាញ់គូតរាប់បាញ់គូតឥឡូវរាប់បាញ់គូតបេសកកម្មយើងបន្ត យើងទាំងអស់គ្នា Let's go ដាក់អាភ្លេង អឺសាទយើងបេសកកម្មយើងគឺសាដើររមរាប់បាញ់គូរត់មាននេះ ចូលក្នុងខែអូចិត្តខ្លាំង អីគឺសំហាត់ ទាំងអស់គ្នាឥឡូវយើងធ្វើការជិះម៉ូតូទៅកន្លែងកន្ត្រកបលដែលបងប្អូនគាត់បានឲ្យខ្ញុំជិះទៅកន្លែងកន្ត្រកបលហ្នឹងហើយខ្ញុំអត់ស្គាល់ផ្លូវហ្នឹងជិះចូលជិះឡើងដល់កន្ត្រកបលដែរហើយបន្ទាប់មកកន្លែងនេះថតរូបបានបន្តិចបងប្អូនមកដល់ឥឡូវមានធ្វើម៉េចមានជិះម៉ូតូទៅក្លឹបយកមក គេឥឡូវយើងកំពុងតែជិះម៉ូតូទៅកន្លែងបង្ហាត់នេះក្មេងៗមកយក ហើយបន្ទាប់ពីយើងជិះម៉ូតូអស់280លានម៉ោងមកក៏យើងមកដល់ក្លឹបបន្ទាប់ពីមកដល់ក្លឹបហើយយើងរកគ្នាបន្ទាប់មកខ្ញុំបានផ្ដល់ជាមេរៀនទាំងយើងម៉ូតូទៅកាន់ពួកគាត់ទាំងអស់គ្នាព្រោះសារគោលបំណងយើងមកនេះយើងចង់ share យើងចង់ចែករំលែកបទពិសោធន៍ដែលយើងមានឲ្យទៅកាន់ពួកគាត់ដូចគ្នាហើយពួកគាត់នេះសត្វសឹងតែជាសិស្សកុនកីឡាទង្គើម៉ូតូនៅខេត្តសៀមរាបហើយបន្ទាប់ពីយើងផ្ដល់មេរៀនឲ្យពួកគាត់ហើយឥឡូវនេះយើងមក exercise ទាំងអស់គ្នា exercise ហើយយើងចាប់ផ្ដើមហាត់បច្ចេកទេសអឺប្រយុទ្ធហើយសម្រាប់ការហាត់បច្ចេកទេសប្រយុទ្ធនេះអឺខ្ញុំក៏មិនមែនជាអ្នកដែលខ្លាំងអីណាស់ណាទេប៉ុន្តែគាត់ថាយើងមានបទពិសោធន៍អីយើងចែករំលែកទៅកាន់សិស្សប្អូនអញ្ចឹងទាំងអស់គ្នាហើយបន្ទាប់ពីហាត់ចប់ហើយយើងក៏បានបាយបាយគាត់ទាំងអស់គ្នាយើងត្រឡប់ទៅអឺផ្ទះវិញប៉ុនពួកគាត់ខ្លាំងមែនទែនដែលបានចូលរួមសម្រាប់ការចែករំលែកបទពិសោធន៍មួយនេះអរគុណជួបគ្នាវីដេអូក្រោយ។